No, mami, no está. No está. No. Phú không hết tất. បាននៅលោទីផ្សារទឹកលង្កាយផាត់ហ៊ានទៅផតនៅតាមថ្នល់នេះបងប្អូនទីតាមមេឃ្លៀងខ្លាំងខ្លាចទឹកចូលទូសាចាប់ដល់អូមួយឡើងនេះមកซูม30เมตรบ้านปนังไอ้น้องโอนใหโอ้ลดตำแหน่งไปเลยดันเธเฮ้ยมา
យើងតែខ្ញុំទៅយកទៅគាត់ទៅ